ជំរាបសួរបងប្អូននៅក្នុងវីដេអូនេះដែរខ្ញុំចង់ចែករំលែកពាក់ព័ន្ធជាមួយនឹងបណ្ដាញសារព័ត៌មានរបស់ប្រទេសសៀមចាហើយមូលហេតុដែលយកមកចែករំលែកហ្នឹងគឺដោយសារថាបងប្អូនដឹងស្រាប់ហើយអ្នកដែលតាមដានសារព័ត៌មានរបស់ប្រទេសសៀមគឺថាម្នាក់ម្នាក់គឺ stress ចាតានតឹងមួម៉ៅក្តៅក្រហាយណាក្បែរឈួតណានិយាយនិយាយឲ្យងាយយល់ថាក្បែរឈួតហ្មងអ្នកដែលតាមដានសារព័ត៌មានសៀមចាហើយអញ្ចឹងទៅយើងអ្នកតាមដានប៉ុណ្ណឹងចុះតម្រាំប្រជាជនដែលនៅក្នុងប្រទេសវាទៀតរឿងអីមិនឈួតបងប្អូនហើយអញ្ចឹងរាល់ថ្ងៃហ្នឹងហើយដែលគេហៅថាអនុទិនហើយនាយករដ្ឋមន្ត្រីវាឡើងមកមួយណាគឺថាมันបានយូរទេគឺអាចឈួតដោយសារប្រជាជនហ្នឹងហើយជាមួយនឹងសារព័ត៌មានហ្នឹងតែម្ដងចាចាអញ្ចឹងសារព័ត៌មាននៅក្នុងប្រទេសសៀមរាល់ថ្ងៃនេះបងប្អូនគឺថាមានភាពរញ៉េរញ៉ៃអាណាធិបតេយ្យហើយវាស្មុកស្មាញយកតែមែនតែនបែងចែកគឺថាអត់ដាច់ទេបងប្អូនហើយអញ្ចឹងទៅខ្ញុំមិនដឹងថាតើប្រទេសផ្សេងផ្សេងគេដូចប្រទេសសៀមឬក៏អត់ដោយសារខ្ញុំមើលតែសារព័ត៌មានសៀមទេអញ្ចឹងអាសកម្មភាពអ្នកកសែតសារព័ត៌មានរាល់ថ្ងៃហ្នឹងបងប្អូនដូចចាប់ក្តាំដាក់ចង្អេអញ្ចឹងចាហើយនិយាយមែនតែនទៅគេតាំងខ្លួនជាប្រទេសដែលប្រជាធិបតេយ្យណាតែប្រជាធិបតេយ្យយូរយូរទៅវាក្លាយជាអាណាធិបតេយ្យចាអាណាធិបតេយ្យហ្នឹងគឺថារាល់នាយករដ្ឋមន្ត្រីអ្នកដែលធ្វើការក្នុងរដ្ឋសភាព្រឹទ្ធសភាអីហ្នឹងបងប្អូនហើយខ្ញុំអត់យល់ថាហេតុអីត្រូវជួបជាមួយអ្នកកសែតរាល់ថ្ងៃគឺជួបរាល់ថ្ងៃសំបីតែចូលដល់កន្ទប់ទឹកចេញពីកន្ទប់ទឹកគឺថាមានអ្នកកសែតទៀតខ្ញុំអត់យល់ថាម៉េចបានវាដល់ថ្នាក់ហ្នឹងហើយជាទូទៅអ្វីដែលខ្ញុំមើលឃើញអារឿងសារព័ត៌មានក្នុងប្រទេសមួយមួយបងប្អូនអឺបើគេនិយាយទៅគេហៅថាមានពេលវេលាហើយនាយករដ្ឋមន្ត្រីឬមួយក៏អ្នកដែលមានមុខងារធំធំគេមានពេលដែលជួបជាមួយអ្នកកសែតហើយត្រូវនិយាយអីហើយអានេះគឺថាជួបរាល់ថ្ងៃតែម្ដងជួបរាល់ថ្ងៃអញ្ចឹងការដែលជួបរាល់ថ្ងៃវាមានអ្នកកសែតខ្លះវាមានគេហៅប្រភេទមាត់ឆ្កែអីចឹងណាសួរមិនសូវមានវិជ្ជាជីវៈហើយសួរសំណួរដាក់រៀងដល់ហ្នឹងទៅក៏វាធ្វើឲ្យប៉ះពាល់អារម្មណ៍ទៅដល់អាអ្នកដែលត្រូវគេសម្ភាសនឹងដែរហើយម្យ៉ាងទៀតអ្នកដែលត្រូវគេសម្ភាសនេះគឺថាមួយថ្ងៃមួយថ្ងៃកើតទុកគឺថាមានបញ្ហាផ្លូវចិត្តដោយសារថាត្រូវជួបមួយអ្នកកសែតនិយាយអីគេឆ្លើយអីគេហើយអញ្ចឹងវាជាបញ្ហាដែលធ្វើឲ្យនាយករដ្ឋមន្ត្រីរបស់ប្រទេសសៀមខ្ញុំមើលឃើញជាក់ស្ដែងណាបងប្អូនគឺថាមួយថ្ងៃមួយថ្ងៃជួបមួយអ្នកកសែតអញ្ចឹងព្យាយាមនិយាយធ្វើមិនឲ្យខ្លួនឯងល្អឲ្យខ្លួនឯងត្រូវហើយសម្របជាមួយនឹងមតិរបស់ប្រជាជនអញ្ចឹងបើសិនជាថ្ងៃណាហ៊ានតែផ្្លាត់ស្នៀតនិយាយអីមួយខុសឬក៏មិនពេញចិត្តគឺថាអូក៏ក្រើកតែម្ដងចាចាគឺថាក៏ក្រើកអឺអញ្ចឹងអាការដែលដឹកនាំហ្នឹងគឺវាពិបាកវេទនាសឹងថានាយករដ្ឋមន្ត្រីធ្វើអី10ចំណុចឬមួយក៏អីក៏ដោយរឿងសឹងថាផ្ទាល់ខ្លួនក៏ត្រូវរាយការណ៍ដល់អ្នកកសែតវាអញ្ចឹងបងប្អូនហើយចំណុចហ្នឹងហើយដែលធ្វើឲ្យប្រទេសសៀមទោះជាកពូលមហាដឹកនាំប្រទេសអ្នកដែលមានជំនាញដឹកនាំប្រទេសប៉ុណ្ណាក៏ទប់មួយប្រទេសសៀមឲ្យបានដែរខ្ញុំនិយាយតាមត្រង់តែអញ្ចឹងសារព័ត៌មាននៅក្នុងប្រទេសសៀមរាល់ថ្ងៃនេះបងប្អូនគឺគេបែងចែកចេញជា4ផ្នែកចាអញ្ចឹងទី1គឺស្ថានីយ៍ទូរទស្សន៍ចាហើយទី2ហ្នឹងគឺសារព័ត៌មានបោះពុម្ពនិងអនឡាញចាហើយទី3គឺភ្នាក់ងារសារព័ត៌មានសារព័ត៌មាន Digital ចំនួនថ្មីចាហើយទី4ហើយហ្នឹងគឺស្ថានីយ៍វិទ្យុចាហើយព័ត៌មានរាល់ថ្ងៃដែលរញ៉េរញ៉ៃជាងគេហ្នឹងគឺ Digital ហ្នឹងហើយចាចាអញ្ចឹងទី1គឺស្ថានីយ៍ទូរទស្សន៍បងប្អូនអញ្ចឹងស្ថានីយ៍ទូរទស្សន៍នៅក្នុងប្រទេសសៀមគឺមានទៅដល់25ប៉ុស្តិ៍ចាអញ្ចឹងដំណើរការយ៉ាងសកម្មជាងគេហ្នឹងគឺមានតែប្រមាណប៉ុស្តិ៍ទេមានថៃ PBS ចាហើយនឹង Channel 3 Channel 7ចាហើយនឹងថៃរ៉ាត់អាមរិន TV ហើយនឹង Nation TV ចាអញ្ចឹងមានចំនួនប្រហែលជា6 7ទេដែលសកម្មហើយពេញនិយមជាងគេនៅក្នុងប្រទេសសៀមហ្នឹងចាហើយចូលដល់ទី2គឺសារព័ត៌មានបោះពុម្ពនិងអនឡាញចាអញ្ចឹងនៅក្នុងនោះគេបានដាក់ដែរថាទោះជាការបោះពុម្ពចេញជាកាសែតហ្នឹងវាមានការធ្លាក់ចុះក៏ដោយអញ្ចឹងអ្នកដែលគាត់ផលិតទាំងអស់ហ្នឹងគឺងាកមករកទៅផ្នែកអនឡាញវិញចាអញ្ចឹងអាការបោះពុម្ពគេគេនៅមានក៏ប៉ុន្តែវាធ្លាក់ចុះជាងមុនហើយគេក៏ចាប់ផ្ដើមធ្វើផ្នែកអនឡាញបន្ថែមមកវិញចាអញ្ចឹងស្ថាប័នដែលធំធំគេចាប់អារម្មណ៍ជាងគេនោះគឺមានថៃរ៉ាត់ចាធំជាងគេបំផុតតែម្ដងគឺថៃរ៉ាត់ទី2គឺ តិជនចាមតិជនគេហ្នឹងហើយទី3គឺ Daily News ទី4គឺ Bangkok Post ហើយនិង The Nation ចាជាភាសាអង់គ្លេសហ្នឹងណាអញ្ចឹងមានចំនួន6ស្ថាប័នហ្នឹងដែលមានការរីកចម្រើនទៅលើខាងអនឡាញចាហើយទី3គឺភ្នាក់ងារសារព័ត៌មាន Digital ចំនួនថ្មីចាភ្នាក់ងារសារព័ត៌មាន Digital ហ្នឹងគឺថាស្មុគស្មាញរញ៉េរញ៉ៃជាងគេបងប្អូនចាអញ្ចឹងនៅក្នុងនោះដែរគេដាក់ថាមានប្រជាប្រិយភាពខ្លាំងជាងគេហ្នឹងគឺមាន4ស្ថាប័នចាទី1គឺ The Standard ទី2គឺ Workpoint News ចាហើយទី3ហ្នឹងគឺ The Matter ចាទី4គឺខោសុត English ហ្នឹងតែម្ដងចាដែលអាខោសុតហ្នឹងវាតតាំងមួយខាងខ្មែរយើងណាខ្ញុំនិយាយមួយបងប្អូនខ្ញុំធ្លាប់បង្កើត page ចាខ្ញុំខឹងខោសុតដល់ពេកខ្ញុំនិយាយតាមត្រង់ពួកអីសារព័ត៌មានពីពេលដែលវាចុះផ្សាយគឺដូចលក្ខណៈអ្នកដែលកាន់ page ធម្មតាហើយញុះញង់អីអញ្ចឹងណាខ្ញុំក៏ទៅតតាំងបងប្អូនហើយដល់ពេលយើងដាក់ចំចំណុចអាអ្នកដែលកាន់ page ហ្នឹងហ្មងណាព្រោះខ្ញុំនៅពេលដែលខ្ញុំមើលគឺភាគច្រើនខ្ញុំផ្ដោតទៅលើអ្វីដែលគេផ្សាយហ្នឹងអញ្ចឹងយើងដាក់ឲ្យចំដល់ពេលដាក់ចំបងប្អូនហ្នឹងមកទេវាប្លុកខ្ញុំអស់3 page ខ្ញុំនិយាយមែនអញ្ចឹងអស់3 page ទៅខ្ញុំក៏ឈប់តតាំងនៅឃើញទាំងអាខោសុតនេះតើអត់ប្រយោជន៍ទេអញ្ចឹងក៏ឈប់ប្រយុទ្ធជាមួយវានៅលើនឹងហ្មងទៅចាអញ្ចឹងវាប្លុកខ្ញុំអស់3 page អ្វីដែលគេចុះផ្សាយនិយាយទៅដូចអ្នកដែលកាន់ page ធម្មតាវាមិនមែនជាសារព័ត៌មានណាចាអញ្ចឹងក៏អស់3 page ទៅហើយឥឡូវឈប់តតាំងមួយវាហើយចាចាហើយទី4ហ្នឹងគឺស្ថានីយ៍វិទ្យុចាអញ្ចឹងស្ថានីយ៍វិទ្យុទាំងអស់ទាំងមានទាំងថ្នាក់ជាតិមានសហគមន៍ហើយទូទាំងប្រទេសរបស់គេហ្នឹងកំពុងតែវាយលុកទៅលើបណ្ដាញសង្គមហើយនឹង YouTube ចាបណ្ដាញសង្គមមាន Facebook មាន TikTok ហើយនឹង podcast ហើយ YouTube អីហ្នឹងអញ្ចឹងណាបងប្អូនអញ្ចឹងសរុបមកវិញមកគឺថាចាគឺថាស្ថាប័នសារព័ត៌មានធំធំរបស់ខាងប្រទេសសៀមហ្នឹងគឺបានចុះបញ្ជីជាមួយនឹងក្រសួងសារព័ត៌មានរបស់គេហ្នឹងបងប្អូនចំនួនជិត200ស្ថាប័នបងប្អូនហើយជិត200ស្ថាប័នចាចាហើយបើយើងនិយាយពីគេហៅថាស្ថាប័នដែលមានឥទ្ធិពលហើយនឹងមានបុគ្គលិកពេញសិទ្ធតែម្ដងហ្នឹងគឺមានតែ50ស្ថាប័នទេបងប្អូនគេហៅថាស្ថាប័នដែលរឹងមាំហើយជាសារព័ត៌មានដែលមានវិជ្ជាជីវៈឬក៏យ៉ាងម៉េចអញ្ចឹងណាប៉ុន្តែបើតាមដែលយើងឃើញជាក់ស្ដែងវាគ្មានវិជ្ជាជីវៈស្អីទេគ្រប់ស្ថាប័នទូរទស្សន៍ព័ត៌មានវានឹងគឺថាអូយលោកឲ្យអាណាធិបតេយ្យខ្ញុំនិយាយតាមត្រង់គ្មានរបៀបរបបគ្មានវិជ្ជាជីវៈអីក្នុងខ្លួនទេផ្សាយគ្មានតការញុះញង់រើសអើងស្អប់ខ្ពើមជាតិសាសន៍អីហ្នឹងគឺថាឲ្យសៀមលំដាប់លេខ1និយាយទៅមិនដឹងថាទៅរៀនសាលាណាមកទេសារព័ត៌មានគេនឹងចាអញ្ចឹងខ្ញុំសរុបឲ្យបងប្អូនមកវិញថារាល់ថ្ងៃអឺប្រជាជនវាគឺឈួតដោយសារសារព័ត៌មានហើយនាយករដ្ឋមន្ត្រីរបស់វាអ្នកដែលធ្វើការធំធំអីហ្នឹងក៏ឈួតដោយសារសារព័ត៌មាននឹងដែរដោយសារវាអាណាធិបតេយ្យគ្មានអ្នកណាអាចគ្រប់គ្រងបានទេអញ្ចឹងទៅវាធ្វើឲ្យការដែលផ្សព្វផ្សាយរាល់ថ្ងៃហ្នឹងគឺដូចចាប់ក្តាមដាក់ចង្អេរអញ្ចឹងហើយអត់មានខ្វល់ថាតើការផ្សាយហ្នឹងវាប៉ះពាល់ដល់សន្តិសុខជាតិរវាងរដ្ឋនិងរដ្ឋប្រទេសជាតិអីគឺវាអត់ខ្វល់ទេសំខាន់ឲ្យតែមានអ្នកមើលច្រើន មានអ្នកគ្រប់គ្រងច្រើនចាហើយដូចជាក់ស្ដែងមួយរយៈហ្នឹងគឺមានស្ថាប័នហើយស្ថានីយទូរទស្សន៍សារព័ត៌មានហ្នឹងមានគេហៅថាវគ្គខ្លះហ្នឹងគឺកាត់បន្ថយបិទចោលតែម្ដងដោយសារអត់មានអ្នកឧបត្ថម្ភកម្មវិធីបងប្អូនដឹងទេថាហេតុអីបានវាចាប់ផ្ដើមបិទអាកម្មវិធីហ្នឹងទៅម្ដងមួយម្ដងមួយហើយលែងមានអ្នកឧបត្ថម្ភគឺដោយសារសារព័ត៌មានរបស់ប្រទេសសៀមទាំងអស់សិតតែមានការឧបត្ថម្ភពីផលិតផលចាពីគេហៅអីគេក្រុមហ៊ុនផ្សេងផ្សេងអញ្ចឹងណាហើយអញ្ចឹងរាល់ថ្ងៃសារព័ត៌មានសៀមវាកំពុងតែជេរអតិថិជនវាចាដោយខាងយើងអញ្ចឹងគឺវាហាមមិនឲ្យយើងទៅប្រើរបស់វាទេទិញរបស់វាទេគឺវាគឺហាមមើងងាយប្រមាថជេររាល់ថ្ងៃដល់តែពេលយើងឈប់រឿងអីអាអ្នកដែលឧបត្ថម្ភវាមិនខាតដល់តែពេលវាខាតវាមានលុយឯណាទៅឧបត្ថម្ភទៅជួលកម្មវិធីវាផ្សាយទៀតអញ្ចឹងអាកម្មវិធីក្នុងអឺប៉ុស្តិ៍ទូរទស្សន៍សារព័ត៌មានហ្នឹងណាបងប្អូនបិទម្ដងមួយម្ដងមួយបើតាមតែខ្ញុំដឹងមានជំរុះបុគ្គលិកហើយបិទអស់2 3ហើយអស់2 3កម្រងអញ្ចឹងណាពី3កម្មវិធីបងប្អូនគឺបានបិទហើយចាហើយព័ត៌មានចេញមកតាក់ទងនឹងការខាតបង់ហ្នឹងគឺចាប់ផ្ដើមត្រីមាសទី1ហ្នឹងក៏ខាតដែរដោយសារថាអត្តចរិតនៃការផ្សាយព័ត៌មានញុះញង់ហើយនឹងជេរប្រមាថអតិថិជននឹងហើយវាធ្វើឲ្យបាត់បង់ចាអ្នកឧបត្ថម្ភកម្មវិធីវាដែរអញ្ចឹងអ្នកឧបត្ថម្ភតខាតហើយមានលុយឯណាទៅជួលកម្មវិធីវាផ្សាយទៀតអញ្ចឹង ឲ្យវិដេស៊ីទាំងអស់គ្នាអញ្ចឹងឲ្យវាដឹងថានេះការដែលមើងងាយហើយប្រមាថជាតិសាសន៍ដទៃឥឡូវទទួលហើយចាអញ្ចឹងខ្ញុំបន្ថែមបន្តិចថានាយករដ្ឋមន្ត្រីវាឡើងមកមួយណាក៏អត់មានក្តីសុខហើយក៏អត់អាចនៅយូរដែរបងប្អូនមុននឹងក្រោយគឺខ្ទាតពីតំណែងដោយសារប្រជាជននិងសារព័ត៌មានចាអរគុណ។